អើថាមិនត្រូវទេពូតាវាចង់ចូលគាត់ផ្ទះគាត់អីយើងហើយចោលគឺថាសាល់បងបងទុកវាជាប់ទេគេមានតែប្រដាប់អីឡុកគេឡុកអីគេចាក់ចូលទៅតែបានអូយអានិយាយរឿងសបាយសបាយទៅនិយាយរឿងអបមង្គលអញ្ចឹងអោលុយឥឡូវរកបានហើយណាពូណាជាបបណ្ណានៃវាលកាខ្សែកោញ៉ាសាច់អើដល់ផ្ទះធំធំជាងនឹងផងអញជើផ្ទះតែអាទូចទូចមកទុកនៅផ្ទះហ្នឹងលឺគេល្បីថាពួកឯងលុយដល់ទុកធនាគារទុកផ្ទះទេលុយដងដងទុកផ្ទះហ្នឹងមានដល់ទៅណាស្រួលយកចេញយកចូលផងប្រយ័ត្នថ្ងៃណាមួយយ៉ាគេចូលយកអស់ពូប្រយ័ត្នយ៉ាយមានទេអ្នកណាដែរធ្វើអីនៅ4-10ឆ្នាំអ្នកណាធ្វើអីកើតទុកផ្ទះហ្នឹងតាមទៅអីពូជួនកាលថ្ងៃណាមួយស្អាវាគេចូលចាក់យកសេះសេះអូអាហ្នឹងបានដឹងយោចូលមកយួយបើសោអញទៅប៉ិនក៏ដៃអញចាក់ជាប់អស់អាណាចូលកើតអូតាមទៅទេពូតាវាចង់ចូលគាត់ផ្ទះគាត់អីយើងហើយចោលគូថាសោបងបងទុកវាជាប់ទេគេមានតែប្រដាប់អីឡុកគេឡុកអីគេចាក់ចូលទៅតែបានអូយអានិយាយរឿងសបាយសបាយទៅនិយាយរឿងអបមង្គលអញ្ចឹងហ្ឡូកូនប៉ាចោលចូលផ្ទះហ៎ចោលចូលផ្ទះវាយកអីគេខ្លះលុយពេជ្រមាសបាយហ្នឹងវាយកអីយកអស់ហើយហ្នឹងឯងឥឡូវបាយមកទេតិចមកអឺបានហើយបានហើយចាំប៉ាទៅអូនទៅពីនេះជាមួយពូតោះពូទៅនិយាយមិញពូអស់លីងអស់ហើយប៉ាអូអស់លីងគេមិញគេមកគេធ្វើអីណៃប្រហែលអ្នកមិញនឹងពួកវាមកធ្វើស្អីគេគេនេះមកធ្វើអីខ្ញុំខ្ញុំមកដល់ផ្ទះហើយបានចោលវាទៅបាត់ហើយបានអស់លីងពីផ្ទះហើយនេះអូស្មានតែគេនាំខ្ញុំមកធ្វើអីអូនឯងបងគិតដល់ណាណៃអូនអើយតែម្ដីទេកូនឲ្យតែយើងមានជីវិតរស់នៅអារបស់ទ្រព្យសម្បត្តិសឹងទៅចោះខ្ញុំកោតពូហ្នឹងនេះវាមានទូដៃមានអីដាក់លុយដាក់អីស្រុបពូអាហ្នឹងមួយហើយមួយទៀតចង់និយាយពូឯងអត់មានគេប្រព័ន្ធការពារសុខភាពព្រោះផ្ទះអីសោះហ្នឹងពូអើអានថាមិនអីមិនអីហ្នឹងណាវាដាក់រាប់ឆ្នាំមកវាមិនអីដែរវាមិនអីទេដល់ពេលឥឡូវវាអីចឹងវាអស់វាបាត់វាបង់អស់លីងចឹងណាឥឡូវជិះពូខ្ញុំនាំពូទៅកន្លែងមួយដើម្បីឲ្យពូមានទំនុកចិត្តនៅក្នុងការរស់នៅឲ្យពូមានការស្ងប់ចិត្តទៅពូមកឥឡូវមកអូនមកមកមកនេះមកមកតោះតោះតោះពូក្មួយឯងនាំពូមកហ្នឹងក្រុមហ៊ុនអីគេពូមកដល់ហើយបានធ្វើសួរនេះបងស្រីជួយប្រាប់ពូមកទៅឲ្យគាត់ដឹងច្បាស់ចាលោកពូជំរាបសួរលោកពូខ្ញុំមករីពីខាងក្រុមហ៊ុន ESI ដែលជាក្រុមហ៊ុនប្រព័ន្ធការពារសុខភាពទៅលើអគ្គិភ័យហើយចោលអញ្ចឹងណាលោកពូដែលជាបច្ចេកទេសរបស់ខាងក្រុមហ៊ុនជប៉ុនហើយយើងបានចុះ MOU ជាមួយនឹងខាងក្រសួងមហាផ្ទៃអស់រយៈពេល10ឆ្នាំឥឡូវយើងថែម10ឆ្នាំទៀតបាន20ឆ្នាំទៀតតែលោកពូអញ្ចឹងណាលោកពូចាចាហើយក្នុងនោះដែរខាងក្រុមហ៊ុនខ្ញុំនឹងគឺជាក្រុមហ៊ុនប្រព័ន្ធការពារសុខភាពទៅលើអគ្គិភ័យទៅលើចោលអញ្ចឹងកាលណាមានបញ្ហាចោលគាត់ឬចោលចូលអីវានឹងឡើងភ្លាមភ្លាមនៅទីតាំងកំពុងហើយឡើងភ្លាមភ្លាមនៅទីតាំងអូហ្វីសរបស់ខ្ញុំដែលមានអូទ័រតាជប៉ុនក៏ស្តេនបាយពេលហ្នឹងគឺយើងដឹ
ងថាចៅគាត់កំពុងតែគាត់ផ្ទះនៅទីតាំងណាមួយហើយអញ្ចឹងណាលោកពូចាហ្នឹងហើយហើយក្នុងនោះដែរក្នុងកញ្ចក់នោះដែរក៏យើងមានជាប្រព័ន្ធការពារសុវត្ថិភាពទៅលើគីភ័យដែរកាលណាមានបញ្ហាផ្ទុយសេះសៃភ្លើងឬបញ្ហាផ្សែងខុសពីប្រក្តីអីវានឹងអារ៉ាមភ្លាមភ្លាមនៅទីតាំងលោកពូហើយអារ៉ាមភ្លាមនៅទីតាំងហេតរ៉ាហ្វីរបស់ខ្ញុំដែលមានរបស់ពេលទៅជប៉ុនក៏ស្ទែនបាយ24ម៉ោងអញ្ចឹងណាលោកពូពេលហ្នឹងទៅគឺខាងយើងខលប្រាប់ឲ្យថាទីតាំងរបស់លោកពូក៏ពុំមានបញ្ហាផ្សែងឬក៏កម្ដៅខុសពីប្រក្តីនៅចំណុចណាមួយគឺយើងចាប់បានទាំងអស់វាគឺជា technical បច្ចេកទេសថ្មីរបស់ខាងក្រុមហ៊ុនជប៉ុនអញ្ចឹងណាលោកពូដូចនៅខាងអឺរ៉ុបអីគេអាចចាំបាច់ឲ្យមានឬក៏ stand by នៅផ្ទះឬចាំផ្ទះអីគឺគេប្រើតែ system sensor បែបហ្នឹងឯងចាហ្នឹងលោកពូហើយដូច្នេះហើយគឺយើងឧបករណ៍ទាំងអស់គឺយើងយកទៅបំពាក់នៅទីតាំងរបស់អតិថិជនអញ្ចឹងណាលោកពូសម្រាប់ឧបករណ៍ទាំងអស់ហ្នឹងកាលណាមានបញ្ហាចោលគាត់គឺយើងដឹងថាចោលគាត់គាត់នៅទ្វារខាងលើឬបន្ទប់ stock ឬក៏បន្ទប់គេងគឺគាត់ចូលតាមច្រកណាក៏យើងដឹងដែរចាហើយក្នុងនោះដែរក៏មានឧបករណ៍មួយចំនួនដែរគេហៅថា passive sensor ហ្នឹងគឺជាឧបករណ៍មួយសម្រាប់ចាប់សញ្ញាអញ្ចឹងណាលោកពូអាហ្នឹងក៏យើងដឹងដែរបើសិនជាគាត់ចូលតាមតំបន់ឬគាត់អញ្ចឹងអីចូលដែរតែគាត់អត់ចូលតាមទ្វារព្រោះធម្មតា system របស់ខ្ញុំគឺការពារគ្រប់ច្រកចេញចូលទាំងអស់នៃទីតាំងនីមួយៗរបស់អតិថិជនអញ្ចឹងបើសិនជាគាត់ចូលតាមទ្វារគឺវានឹងអាឡាមភ្លាមភ្លាមមកសែងសែងនៅទីតាំងរបស់លោកពូស្រែកនៅទីតាំង head office របស់ខ្ញុំក្នុងម៉ោងតែមួយក្នុងនាទីតែមួយចាខាងក្រុមហ៊ុនខ្ញុំគាត់នឹងខលប្រាប់លោកពូថាទីតាំងរបស់លោកពូកំពុងតែមានបញ្ហាចោលគាត់ឬក៏មានបញ្ហាគីភ័យកើតឡើងហើយក្នុងពេលតែមួយគ្នានេះគឺយើងបដិសេធនឹងទៅខាងសមត្ថកិច្ចភ្លាមភ្លាមចាលោកពូនិយាយរួមទៅគឺយើងចុះសហការជាមួយនឹងខាងក្រសួងហាផ្ទៃហ្មងលោកពូខាងក្រុមហ៊ុនខ្ញុំមិនធំតែមានសមត្ថកិច្ចទេខាងក្រុមហ៊ុនខ្ញុំគាត់មានកងអន្តរាគមន៍ផ្ទាល់ខ្លួនទៀតសម្រាប់ចុះអន្តរាគមន៍ទៅដល់ទីតាំងរបស់លោកពូអញ្ចឹងណាលោកពូចាមិនខ្លាចឯងចំណាយលោកពូដោយសារអីលុយពូលុយកាក់មានពេកអីចំណាយលោកពូទៅក្នុងផ្ទះសុខភាពល្អមែនតើហើយគាត់ភ័យខ្លាចតម្លៃហ្នឹងគាត់ថាខ្លាំងពេកអីចឹងណាសម្រាប់សេវាគឺអត់ថ្លៃទេលោកពូគឺយើងចុះទៅសិក្សាជាក់ស្ដែងពីទីតាំងរបស់អតិថិជនអញ្ចឹងណាលោកពូអញ្ចឹងគឺយើងចេញគោលតម្លៃជាក់លាក់មួយជូនអតិថិជនហើយហើយសម្រាប់ការចុះសិក្សានៅវាតម្លៃចេញជា Master Plan ពីប្រព័ន្ធការពារសុខភាពហ្នឹងគឺលោកពូអត់ចាំបាច់កក់លុយឬក៏លោកពូយកលុយមកវិនិយោគជាមួយខាងក្រុមហ៊ុនទេលោកពូសម្រាប់ចិត្តថាប្រើទៅខាងក្រុមហ៊ុនគេគិតលុយតាមក្រោយទៀតលោកពូគឺវាស្រួលត្រង់ហ្នឹងតែលោកពូបើថានេះអត់គេរៀបចំប៉ុបទៅបាទមើលដឹងអញ្ចឹងយូរណាស់ហើយតែឥឡូវចឹងលោកពូសម្រាប់ថាបាច់ឥឡូវរៀបចំអត់រៀបចំមកខ្ញុំចាំហ្នឹងក៏អត់មានបញ្ហាហ្នឹងចឹងទៀតបាទចាហ្នឹងហើយលោកពូអញ្ចឹងពេលដែលខាងខ្ញុំ book schedule ជាមួយនឹងខាង IT ខាងក្រុមហ៊ុនគាត់នឹងតាក់ទងទៅលោកពូថាថ្ងៃណាដែលខាងក្រុមហ៊ុនខ្ញុំអាចចុះទៅសិក្សាទីតាំងលោកពូបានចឹងចាំស្ងាត់ទេបាទលោកពូមួយឃើញទេធ្វើតាមមុនចឹងទៅស្ដាប់ទៅសុខភាពល្អណាស់នេះបាទដូច្នេះបើសិនជាបងប្អូនអតិថិជនដែលចាប់អារម្មណ៍ពីខាងក្រុមហ៊ុន E-Secure Authority Service Call RTD បងប្អូនអាច call មកលេខ0977 683 041ឬក៏បងប្អូនចូលទៅតាមកាន Facebook E-Secure Authority Service Call RTD